សួស្តីអ្នកនរគ្នាជួបជាមួយនឹងខ្ញុំ Envy Yuki ម្ដងទៀតហើយត្រឡប់មកវិញជាមួយនឹងរឿង Mr. Unlucky Has No Choice But To Kill របស់យើងភាគ3ទាំងអស់គ្នាចឹងកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅកាន់សាច់រឿងភាគបន្តរបស់យើងរាល់សាច់រឿងភាគបន្តរបស់យើងនេះគឺកាន់មកដល់ពេលព្រឹកឡើងក៏តែគេក៏បានរៀបចំខ្លួនរួចរាល់ហើយពេលដែលគេចូលសម្លឹងមើលទៅកាន់កញ្ចក់ហ្នឹងក៏សម័យនឹកឃើញដល់រឿងយប់មិញដែលគេបានសាងកំហុសរឿងធំដែរគឺធ្វើឲ្យណារយៈរងចាំគេពេញមួយថ្ងៃតែម្ដងចុងថ្ងៃនេះគឺជាឱកាសរបស់គេម្ដងទៀតអញ្ចឹងគេផ្សន្យានឹងខ្លួនឯងថាព្យាយាមធ្វើវាឲ្យបានក៏តាក់ពេលដែលដើរចេញមកដល់ក្រៅផ្ទះហ្នឹងគេក៏បានប្រាប់ខ្លួនឯងថាឲ្យដើរមើលមុខមើលក្រោយមើលក្រោមមើលលើផងហើយដើរហ្នឹងក៏ដើរលឿនពេកខ្លាចថាពេលដើរលឿនពេកទៅមានអ្វីធ្លាក់មកចំអីអញ្ចឹងហើយបើសិនជាដើរមើលក្រោមហ្នឹងដើរមើលក្រោមផងខ្លាចថាខ្លួនឯងអាចនឹងទៅជន់លិមួកឆ្កែអីទៀតអញ្ចឹងណាអាឡៃតើធ្វើច្រកផ្លៃផ្លៃដើរជិះមកដល់ក្រៅផ្ទះហើយមានងើបមើលស្វែងមើលស្ដាំទេសិតតែអ៊ុតខ្លួនឯងហ្នឹងងើបមើលឆ្វេងមើលស្ដាំតែពេលនោះណារយៈឈលឡើងចង្អុលងោនៅគៀននោះតែមិនបានឃើញណារយៈទេគៀននៅធ្វើច្រកផ្លៃផ្លៃណងដល់ណារយៈហៅកោតាបានកោតាលឺហើយគ្នាឡើងភ្ញាកោតាក៏សួរទៅកាន់ណារយៈទាំងភ្ញាអឺលោកពិតជាមកយកខ្ញុំមែនអីណារយៈក៏តបទៅកាន់កោតាវិញក្រៃខ្ញុំបានសន្យាហើយតើហើយហេតុផលមួយទៀតនោះគឺខ្ញុំចង់ជួបឯងក្នុងឡងពេលដែលពួកគេទាំងពីរធ្វើដំណើរតាមផ្លូវនឹងថាកោតាអាចសប្បាយអស់ខ្លាំងមែនតែព្រោះថាគេអាចដើរបានយ៉ាងស្រួលមិនបាច់ចាំភ័យព្រួយរឿងគ្រោះថ្នាក់អ្វីទេណៅយ៉ាក៏បានជូនកោតាទៅធ្វើទូរសាពេលដែលចេញពីកន្លែងធ្វើទូរសាវិញកោតាគេកាន់តែសប្បាយចិត្តទៀតហើយក៏និយាយអរគុណទៅកាន់ណៅយ៉ាថាអរគុណមែនតែនៅថ្ងៃនេះបានកំដរគេដើរទៅធ្វើទូរសាផងឲ្យជូនគេទៅដើរលេងទៀតណៅយ៉ាលឿនចឹងក៏តបទៅកាន់កោតាវិញថាអត់អីទេកោតាពេលដែលសម្លឹងមើលទៅកាន់ណារយៈដូចជាតានតឹងតឹងតែងដល់ហើយគេក៏កឹកនៅក្នុងចិត្តមិនបានជាណារយៈមើលទៅពិបាកម្ល៉េះរួចគេក៏កឹកនៅក្នុងចិត្តបន្តទៀតហើយអត់កើតទេបើយើងនៅតែបន្តសម្លឹងមើលទៅកាន់ណារយៈយូរយូរទៀតយើងច្បាស់ជាធ្លាក់ក្នុងលងស្នេហ៍របស់ណារយៈមិនខានបើគ្រាន់តែទង្វើកាយវិការរបស់ណារយៈមើលថែគ្នាលក្ខណៈជាសង្សារធម្មតាធម្មតាបែបនឹងសោះក៏ធ្វើឲ្យបេះដូងរបស់កោតានេះរង្គោះរង្គើបាត់ទៅហើយនិយាយមិនតោះផុតពីមាត់ផងណារយៈក៏បង្ហាញទង្វើលក្ខណៈថាធ្វើឲ្យបេះដូងរបស់កោតាកាន់តែរង្គោះរង្គើខ្លាំងឡើងខ្លាំងឡើងហើយពេលនោះណារយៈក៏បដូរកន្លែងគ្នាជាមួយនឹងកោតាឬក៏ប្រាប់ទៅកាន់កោតាថាឲ្យដើរចូលទៅខាងក្នុងទៅកំដាននៅក្បែរផ្លូវបែបនេះគឺវាមិនគ្រោះថ្នាក់កោតាពេលដែលឃើញទង្វើរបស់ណារយៈធ្វើមកលើគេបែបនេះគឺថាគេឡើងចង់កាំងបែដងហើយពេលនោះណារយៈក៏ងាកសួរទៅកាន់កោតាកោតាតើឯងចូលចិត្តមើលសត្វត្រីដូហ្វីនអត់កោតាក៏តបទៅកាន់ណារយៈវិញថាហ្នឹងឯងគេចូលចិត្តតើណារយៈលើអញ្ចឹងក៏តបទៅកាន់កោតាអញ្ចឹងក៏ល្អហើយព្រោះថាគេបានកក់សម្បត្តិពីរសម្រាប់មនុស្សពីរនាក់ហើយកម្មវិធីគេប្រព្រឹត្តឡើងនៅម៉ោងចុងក្រោយអញ្ចឹងពួកគេក៏អាចមានពេលវេលាដើរលេងជាមួយនឹងគ្នាបានយ៉ាងមិនឆ្អែតទៅកន្លែងណាដែលពួកគេអាចចង់ទៅបានរួចហើយចាំតើមើលត្រីដូហ្វីនចុងក្រោយពួកគេទាំងពីរក៏បានទៅដើរលេងមើលកុនជាមួយគ្នាចូលបណ្ណាល័យអានសៀវភៅបន្ទាប់មកពួកគេក៏ទៅច្រៀងខារ៉ាអូខេជាមួយនឹងគ្នាមើលទៅពិតជាមានក្តីសុខហើយសប្បាយរីករាយមែនតើបន្ទាប់ពីដើរលេងឆ្អែតហើយណារយៈក៏បានជូនកោតាក់ទៅញ៉ាំអីម្ដងនៅក្នុងអំឡុងពេលដែលពួកគេទាំងពីរកំពុងញ៉ាំអីនឹងក៏មានឈុតឆាកលក្ខណៈថាបញ្ចកអីញ៉ាំគ្នាទៅវិញទៅមកអញ្ចឹងទៅបន្ទាប់ពីពួកគេទាំងពីរចេញពីកន្លែងញ៉ាំអីក៏នាំគ្នាទៅដែរនៅមួយកន្លែងទៀតដែរកន្លែងហ្នឹងគឺស្រស់ស្អាតខ្លាំងមែនទែនជាកន្លែងដែលផ្ទុកទៅដោយសត្វសមុទ្រគ្រប់ប្រភេទមានត្រីស្អាតស្អាតជាច្រើននៅក្នុងអំឡុងពេលដែលពួកគេទាំងពីរកំពុងតែដែរជាមួយនឹងគ្នានឹងក៏មានឈុតឆាកផ្អែមល្ហែមស្វីតស្វីតគួរឲ្យស្រឡាញ់ច្រើនមែនតែនក៏ដូចជាណៅយ៉ាបានថតរូបឲ្យកោតាហើយពួកគេទាំងពីរក៏នាំគ្នារត់លេងឡើងពេញនឹងដែលអ្វីដែលណៅយ៉ាបាននិយាយអញ្ចឹងថាកន្លែងចុងក្រោយគេដែលពួកគេត្រូវទៅគឺជាកន្លែងដែលបង្ហាញពីសត្វត្រីដូហ្វីនជាច្រើនហើយគួរស្រឡាញ់ខ្លាំងមែនតែនហើយពួកគេទាំងពីរក៏មានក្តីសុខខ្លាំងណាស់ដែរពេលដែលចប់កម្មវិធីដើរចេញមកខាងក្រៅវិញកោតាក៏និយាយទៅកាន់ណារយៈថាថ្ងៃនេះពិតជាមានន័យមែនតើសម្រាប់គេគេបានជួបជាមួយនឹងសត្វគួយស្រឡាញ់ជាច្រើនក្នុងឡងពេលនោះដែរក៏មានហាងលក់វត្ថុអនុស្សាវរីយ៍នៅក្បែរនោះមួយដែលតាក់ទងនឹងសត្វនៅទីនេះក៏មាននារីម្នាក់ដែលកំពុងឈប់ប្រម៉ូទចែកសម្បត្តិឆ្នោតរបស់នាងគឺចែកហ្វ្រីដែលឥតគិតថ្លៃកោតាឃើញចង់ក៏និយាយប្រាប់ទៅកាន់ណារយៈថាណារយៈសត្វតលែងវាមើលក៏លោថាណារយៈនឹងទទួលបានសំណាងធំអីអញ្ចឹងណារយៈក៏តបទៅកាន់កោតាវិញថាមិនអីនោះទេចាំគេសាក់លេងពេលតែគេលេងនឹងគឺពួកគេទាំងពីរឆ្នាំរង្វាន់ទី5ដូចគ្នាគឺបានបន្តោងសោម្នាក់មួយហើយបន្តោងសោហ្នឹងគឺរូបដូចគ្នាទៀត
តែបើមើលទៅកាន់ណាអាយ៉ាវិញគឺថាគេអត់សប្បាយចិត្តនោះទេក៏តាក់ខឹងអញ្ចឹងក៏សួរទៅកាន់ណាអាយ៉ាថាកើតអីណាអាយ៉ាក៏តបទៅកាន់កូតាក់វិញថាជារៀងរាល់ដងឲ្យតែគេមកលេងឆ្នោតអីអញ្ចឹងក៏តែងតែត្រូវរង្វាន់ធំមិនដែលត្រូវបានរង្វាន់កប៉ិចកប៉ុកអីអញ្ចឹងទេកូតាលឿនអញ្ចឹងគេក៏តបទៅកាន់ណាអាយ៉ាវិញក៏ប៉ិតមែនហើយក្រែងលោកតែងតែត្រូវរង្វាន់ធំមិនអញ្ចឹងអ្ហ៎ណាអាយ៉ាពេលនោះក៏ងាកសម្លឹងមើលទៅកាន់តុក្កតាផេនឃ្វីនដ៏ធំឬក៏និយាយឡើងទៅកាន់កតាថាគេនឹងចង់បានរង្វាន់ធំឬចង់យកតុក្កតាផេនឃ្វីនដ៏ធំនោះយកមកឲ្យកូនតាកូនតាគេក៏តបទៅកាន់ណាអាយ៉ាវិញថាមិនអីនោះទេគ្រាន់តែគេនៅក្បែរណាអាយ៉ាគ្រាន់តែគេនិយាយដល់ត្រឹមហ្នឹងគេក៏ងាកមកវិញនិយាយទៅកូននឹងល្បិចច្រើនមែនតើព្រោះមកគេក៏កាន់នៅក្នុងចិត្តថាគេនៅក្បែរណាអាយ៉ាព្រោះចង់បានផលប្រយោជន៍ពីណាអាយ៉ាប៉ុណ្ណោះគេចង់បានទទួលសំណាងល្អពីណាអាយ៉ាអីអញ្ចឹងរួចពេលនោះណាអាយ៉ាក៏សួរទៅកាន់កូនតាកូនតាក៏តបទៅកាន់ណាអាយ៉ាវិញថាគ្រាន់តែគេនៅក្បែរណាអាយ៉ាអាគឺគេសប្បាយចិត្តណាស់ទៅហើយបើចាំណាអាយ៉ាហ្នឹងយកតុក្កតាផេនឃ្វីនដ៏ធំនោះឲ្យគេក៏បានដែរនៅពេលនោះដែរក៏មានសម្លេងបុគ្គលិកស្រីដែលប្រកាសប្រាប់អ្នកដែលមកទស្សនាភ្ញៀវដែលមកលេងនៅក្នុង aquarium មួយនេះប្រាប់ថាទីទៀត aquarium នឹងត្រូវបានបិទអីអញ្ចឹងតាមពេលនោះណាអាយ៉ាគេត្រូវបង្ខំចិត្តដាចេញតាមមិនចង់តាមផ្លូវចាក់ចេញពី aquarium វិញក៏តែក៏បាននិយាយទៅកាន់ណាអាយ៉ាម្ដងទៀតថាថ្ងៃនេះគេពិតជាអរគុណទៅកាន់ណាអាយ៉ាមែនតើហើយក៏ជាថ្ងៃដែលគេសប្បាយចិត្តខ្លាំងណាស់ដែរចំណែកណាអាយ៉ាក៏តបទៅកាន់កូតាក់វិញថាគេក៏ដូចគ្នារួចគេក៏បាននិយាយពាក្យពេចន៍នៅក្នុងចិត្តកាប់ប៉ុន្តែគេមិនធ្លាប់និយាយប្រាប់អ្នកណាគេទាំងអស់សូម្បីតែអេដមីនណាគ្រាន់តែសង្ស័យប៉ុណ្ណោះតែពេលនេះក៏ដឹងការប៉ិតដែរណាយ៉ាក៏បានប្រាប់ទៅកាន់កូតាក់ថាគេមានកម្រងចង់បបួលកូតាក់ទៅដើរលេងតាំងពីយូរមកហើយទោះបីជាពេលនោះកូតាក់មិនបានសារភាពប្រាប់ថាកូតាក់ចូលចិត្តណាយ៉ាក៏ដែរហើយសម្រាប់អារម្មណ៍របស់ណាយ៉ាវិញគឺណាយ៉ាមានចិត្តទៅលើកូតាក់តាំងពីមុនពេលដែលកូតាក់សារភាពប្រាប់ខ្លួនទៅទៀតហើយចំពោះស្នាមថាដំបងដែលណាយ៉ាទទួលបានពីកូតាក់វិញគឺគេយកព្រមទទួលខុសត្រូវទៅលើកូតាក់ទាំងអស់ណាយ៉ាក៏បានស្នើសុំទៅកាន់កូតាក់ឲ្យកូតាក់នឹងទៅរស់នៅផ្ទះជាមួយនឹងគេតែម្ដងទៅចំណែកកូតាក៏ទៅលឿនចង់ភ្លៀងណាគ្នាឡើងគៀងហើយគ្នាក៏ហៅពាក្យដោះសារទៅកាន់ណាយ៉ាថាប្រហែលជាអត់តាន់ល្អទេពូពីអ្នកគេណាទៅតណាត់ជប់គ្នាប៉ុណ្ណោះបើសិនជាទៅរើទៅនៅផ្ទះជាមួយគ្នាព្រៀមព្រៀមវិញដូចជាអត់សូវត្រឡប់អីអញ្ចឹងណាអញ្ចឹងចាំសិនគេនឹងផ្ដល់ចម្លើយឲ្យណារយៈពេលក្រោយទៀតគេសុំកាត់មើលសិនតណារយៈក៏តបទៅកាន់កូតាក់វិញថាក្រែងពួកយើងទាំងពីរជាសងសានឹងគ្នាហើយតើឬចង់ឲ្យគេថើបកូតាក់ម្ដងទៀតដើម្បីទុកជាការសន្យាអីអញ្ចឹងណាតែកូតាក់វិញគ្នាឡើងគាំងគ្នាតបអីលេងចេញតែម្ដងណៅរយៈពេលនោះក៏បានអោនទៅថើបកូតាក់តែគេមិនបានថើបមាត់កូតាក់ទេគ្រាន់តែគេថើបធ្វើរបស់កូតាក់ដូចគេក៏បាននិយាយប្រាប់ទៅកាន់កូតាក់ថាគេនឹងមិនថើបមាត់កូតាក់ទេដរាបណាកូតាក់មិនទាន់អនុញ្ញាតចឹងហើយគេក៏មិនចង់បង្ខំនរណាម្នាក់ឲ្យធ្វើអ្វីដែរណៅរយៈនិយាយចប់ក៏បបួលកូតាក់ចេញទៅផ្ទះដល់ណៅរយៈបានដើរទៅមុនកូតាក់បាទចំណែកកូតាក់វិញគេក៏ចាប់ផ្ដើមដឹងកំហុសរបស់គេហើយតែមិនទាន់ទាំងស្រុងទេកូតាក់គេក៏កាន់នៅក្នុងចិត្តតែខ្ញុំពេលនេះគួរធ្វើអ្វីទៅខ្ញុំគួរប្រាប់គាត់ថាខ្ញុំមិនចង់ឬក៏បណ្ដោយតាមពេលវេលាឬខ្ញុំក៏ប្រាប់គាត់ថាឲ្យត្រឡប់ទៅជាមិត្តភក្តិជាមួយនឹងគ្នាដូចដើមវិញបើចាំទទួលខុសត្រូវលើស្នាមថាដបងរបស់ខ្ញុំអីទេតែខ្ញុំមិនអាចធ្វើបែបនេះឡើយចុះប៉ុន្តែហេតុអីក៏បែរដងខ្ញុំលោតញាប់បែបនេះតែមកពេលដែលណៅអាយ៉ាជួងកូតាក់ត្រឡប់មកដល់ផ្ទះវិញគឺថាពេលដែលជួងមកដល់ផ្ទះហើយគឺណៅអាយ៉ាគេមិនតន់តណាទេកូតាក់ឃើញអញ្ចឹងក៏ប្រាប់ទៅកាន់ណៅអាយ៉ាថាមិនបានណៅអាយ៉ាឈរនៅនេះអញ្ចឹងអត់ទៅផ្ទះទេអីណៅអាយ៉ាក៏តបទៅកាន់កូតាក់វិញថាអត់នោះទេគេនៅទៅផ្ទះតែពេលដែលកូតាក់ចូលទៅដល់ខាងក្នុងសិនកូតាក់ឃើញអញ្ចឹងក៏តបទៅកាន់ណៅអាយ៉ាវិញថាមិនបាច់នោះទេគេអាចចូលទៅខាងក្នុងដល់ខ្លួនឯងបានបើចាំធ្វើអញ្ចឹងក៏បានដែរតែណៅអាយ៉ាក៏តបទៅកាន់កូតាក់ថាអត់កើតទេគេធ្វើបែបនេះដើម្បីឲ្យប្រកាសថាកូតាក់មានសុវត្ថិភាពព្រោះថ្ងៃនេះគេបានជួលកូតាក់ទៅដើរលេងក្រៅអីអញ្ចឹងកូតាក់ពេលដែលលឺអញ្ចឹងគេក៏កឹកក្នុងចិត្តហេតុអីក៏ណាយ៉ាគេចាត់ទុកខ្ញុំដូចជាក្មេងបឋមបែបនេះតែកូតាក់របស់យើងបានតែក្នុងចិត្តទេនៅខាងក្រៅវិញតមួយគេឡើងសុភាពក៏តបទៅកាន់កូតាក់វិញថាអូអរគុណអីអញ្ចឹងអញ្ចឹងគេចូលទៅខាងក្នុងហើយពេលដែលកូតាក់ដើរចូលទៅខាងក្នុងបាទណាយ៉ាគេក៏គិតដល់សម្ដីរបស់កូតាក់ដែលបានប្រាប់ខ្លួនថាកូតាក់គេអត់ចង់បានអីច្រើនទេសុំតែណាយ៉ានៅក្បែរគេគេក៏សប្បាយចិត្តខ្លាំងណាស់ដែរកាលមកមើលខាងកូតាក់វិញគេក៏បានយកបន្តោងរូបផេនឃ្វីនយកមកដាក់សោរបស់គេផងដែរហើយអង្គុយសញ្ជប់សញ្ជឹងសម័យនៅឃើញដល់ណាយ៉ានឹងហីមកអត់ស្រឡាញ់គេទេប៉ុន្តែក៏
ควายควายแต่เรื่องหนาวอยากละโหดแอดมีอัดโยเตปิโกนังอ่ะการมาถึงไอซ์ไอซ์ลาวในสลาเรียนเวนลูกซัสตราจ้าไปโยแต่ลูกซัสตราจ้าเตยจมไหนไอโกตะบ่อเยอะงักกึ่งก้อยควายควายตะปีหนาวอยากหนึ่งชงอท่าแฮดไอบ้านจึงไงนังหนาวอยากมาเรียนจังใหญ่เตยควายควายปิเกคุปเปอร์เบียมองแต่หมดนังร่องใหญ่ท้าสลันเตยถ้าสำหรับแต่เป็นนู่นหรอสัตว์ไรจ้าก็บ้านในยอมปีประเทศนบอสนาฮาและขณะท่าสลังเกตามาเนไอหรือสวายโรคอารมณ์ได้ยื่นโจชิดเกตได้จังนะจำนายก็ตะวอนไปดันลูกสัตว์ไรจ้าในยอมประเทศนบอสครูนไอถอยจันจังนะสตักกอดไม่ยืนสำคัญจงขนมสับเพลมันเริ่มแต่ก้อนนู้เต๋อว่าคุกบ้าไว้เนี่ยก็ท่าสมัยนักเคยดอนนาในนัวก็กระดอสมัยบ่อนาอย่าให้ก่อนยกมาเปรียบเทียบไว้แต่ลูกซัสไรในใหญ่ให้ก็เวดโดยกาปัดแมนให้ก่อนกระตีทักติขลุ่นไอ้นั่นแหละจองลงสไนบอกนาอย่าเหม็นเต้นต่อกระจอกกระลางงะก็ตะกันหลังกันยังคัวอ้าวซาตเป้นุนลูกซัสไรจ้าในใหญ่ดอจมือสำคัญเหม็นเต้นท่าบัสเซนจิตแหละจองลงสไนเกย์เฮาก็ขมีนพลอยเดรกจ่อเจ้งเคยเต๋อเราไปก็ตะเคยจังงะเคลียร์กับโชว์แต่มาดองลูกซัสไรจ้าเคยจังก็สุดตะการก็ตะเอาก็ตะไอ้กัดไอ้เหม็นนะก็ตะวันก็ถอยมาแก้เตี้ยห้อยเป็นนี่ห่อแกน้องคณิตซอยหลังเป็นนางผู้เคยไก่กาหนึ่งอัตจะดอกบอกก็ตะพลายพลายละโหดปีมังไงต่อมังไงมันได้เคยอันทอยตะนาสอไปจับคณะเรียนก็ตะก็ได้จะได้แต่สู้มัดแผลบ่อนาอยากสู้ทั้งไม่บ่อนาอยากมาเรียนจังแกกัดไอ้มันมัดแผลบ่อนาอยากก็ตอบวันท่าแกก็ดังได้ปรุนาอยากก็เชื่อมโนมันเนี่ยได้กำรอนกิดมองเรียนน่ะบ้านเซนจิเกตเองจังก็มีมูลละเฮดเฮาเกนของพญาซามากันปุ๊กเกตังปีมตาเลิกนี่เกือบบ้านพญาซาเตจังปุ๊กเกตก็บ้านดังได้ทานาอยากเกตเน่แต่สระตะเปนุได้ก็มีสมเลยใจใจหลังเป็นนังในใจแต่ด้านมโนมันได้กันแพนควินมาทอมเหมือนแต่นั้นก็จะตุกตาแพนควินนั่นในต่อคืนคือมันน่ะไม่น่าเกชง่ายแค่ปีนายะนุเตก็ตาเกตดังเรื่องนิจบ้านน่ะปุ๊กเกตในครองเหตุการณ์นี่กับประโยชน์มันเป็นนุ่มมัดแผลบ่อนาวอยากกอดได้ทัศน์มัดบอกคลุ้นถ้ากับปุ้งเธอไอ้นั่งบานแพนควีนมาเป็นหน้าเธอชนะติดทันเหมือนฉันในต่อคณีเรื่องเพียบใบใบยังไม่สมบูรณ์จับตำแหน่งสันจุดจุดคณีจุดมันแอดมินเอาไปเราคอยต่างคณีฮะบันในต่อคณีจ้องตัวสนาจีบแบบเพจเกมแต่แอดมินเล่นหรือไลน์อย่างจ้องไอโจตะแคงขนมข่มดีสคริปชั่นบ้านเกิดแอดมินนั่งทัวร์การไลน์จีเรื่องรอทั้งไงในขนมชนะมวยเตียนจ้องก็เพลย์จุดสปอร์ตแอดมินต่อคณีพ่อแน่จุดคณีจุดมันแอดมินเอาไปเราคอยต่อคณีบ๊ายบาย